បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃនេះដែរខ្ញុំបានមានឡានប្រភេទដឹកទំនិញមួយទៀតហើយដែលទើបតែមកដល់ស្តុកនៅក្នុងថ្ងៃនេះបាទដូច្នេះក៏សូមធ្វើការអនុញ្ញាត live review ជូនដល់បងប្អូនយើងដែលគាត់ត្រូវការឡានដឹកឲ្យគាត់មើលផ្ទាល់មើលលេងៗ2-3នាទីមកមើលឲ្យពេញចិត្តចាំបងប្អូនមកមើលផ្ទាល់បន្ថែមទៀតដើម្បីឲ្យច្បាស់អានឹងចំណេញពេលវេលាច្រើនប្រអស់គ្នាបាទឡាននេះដែរគឺមក Hyundai Porter Series 02បាទបាទហើយអាចដោ02បាទមួយតោនមកមុនណាបាទជាប្រភេទឡានស្អាតម្ចាស់ដើមប្រើខែណាបងប្អូននៅសំណុំតែម្ដងសំងកង់ថ្មីថ្មីឡើងកង់ឡើងត្រង់អានាងទៅទៀតហើយអស់បាទនិយាយទៅបងប្អូនយកទៅប្រើអែមតែម្ដងអត់បាររៀបចំច្រើននេះបាទអញ្ចឹងឡាននេះចាស់ដើមគាត់នៅខេត្តកំពង់ស្ពឺបាទនៅខេត្តកំពង់ស្ពឺតែឥឡូវមកដល់ទីក្រុងភ្នំពេញហើយបងប្អូនណានេះបាទស្មារតីលេខកំពង់ស្ពឺ BR3976បាទពុនផ្លូវឈៀអីបងរួយហើយមកកំភ្លែតែម្ដងបងប្អូនណានេះមកឆ្នាំ02បាទ2021ពុនផ្លូវឈៀ2022បងហើយមកសែនតែទាំងអស់ហ្មងបាទអញ្ចឹងហើយឡាននៅស្អាតសាច់ដៃសាក់ស៊ីអីមកអែមបាទសម្រាប់បងប្អូនយើងដែលគាត់ត្រូវការឡានដឹកបាទតម្លៃសមរម្យធូរថ្លៃបងប្អូនអាចមើល02នេះបាទតម្លៃខ្ញុំដាក់នៅខាងក្រោមចំណងជើងវីដេអូនេះហើយណាបាទបើនិយាយវាសាច់ដៃទឹកថ្នាំមិននៅស៊ីនបាទ 80% ហ្នឹងបងណាចុះបាញ់តិចតិចណាហ្នឹងជាបំផុតទេបាទសំខាន់ឡាននៅមូលអត់មានបុកមានប៉ះឯកសារគ្រប់ម្ចាស់ដើមម៉ាសេតមកកំភ្លេម៉ាសិនត្រជាក់ក្នុងឡានកាប៊ីនឡានឲ្យស្អាតបងប្អូននេះបាទនេះយើងមើលតាមនេះបងប្អូនណាឃើញបាទក្នុងឡានកាប៊ីនឡានម៉ាសិនត្រជាក់ប្រអប់លេខអីមកអែមតែម្ដងបងប្អូនអំប្រំសៃលោកយាយតាដែលគាត់ត្រូវការណាយកទៅដឹកដើម្បីបានចំណូលចូលគ្រួសារបងប្អូនមើលឃើញបាទពេញចិត្តខ្លះខ្លះហើយចាំបងប្អូនមកផ្ទាល់ទៀតមកបាទយើងមើលលម្អិតបន្ថែមទៀតដើម្បីច្បាស់ 100% ណាបាទអញ្ចឹងការ live របស់ខ្ញុំបាន 80% ទេបាទតាក់ទងនឹងឡានណាបាទសំបកកង់អីគេដោហើយឡើងកង់ឡើងត្រង់អានាងហើយស្អាតហើយបងប្អូនដឹកបានច្រើនបាទវែងណាបងប្អូនណាបាទត្រង់វិញវែងបាទអញ្ចឹងឥឡូវយើងមើលសាច់ដៃកាប៊ីនបងប្អូនណាសាច់ដៃកាប៊ីនសាក់ស៊ីនេះស្អាតទេបាទកាប៊ីនមាននៅស្អាតបាទហើយម៉ាស៊ីនមកអែមបាទម៉ាស៊ីនជាក់សត្រីក្រៅវាស្អាតបាទហើយនេះតាំតែមកដល់ទេបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនដែរគាត់កំពុងត្រូវការឡានដឹកតំណែងបាទបងប្អូនអាចមើលលេងលេងសិនណាបាទនេះសាក់ស៊ីឯងមាននៅស្អាតតែម្ដងបងប្អូនណាបាទនេះសាក់ស៊ីអត់មានពុកអត់មានកាត់តមានអីទេនេះជូនឡានឯកសារគ្រប់គ្រប់តែម្ដងបាទហើយសំបកកង់គេដោថ្មីថ្មីហើយអស់បងប្អូនណាបាទនេះបាទយកទៅនិយាយទៅអត់មានថាអស់លុយអស់កាក់អីទេបាទយកទៅប្រើតែម្ដងបងណាបាទហើយធានាជូនឡានឯកសារសិនសិនបាទមកសែតមកគ្រប់ជូនបងប្អូនតែម្ដងអត់ឲ្យពិបាកទេបាទហើយតម្លៃវិញបាទដាក់ធូរថ្លៃសមរម្យណាបងប្អូនអាចទៅមើលតលបន្ថែមទៀតបាទឥឡូវយើងមើលប៉ណ្ណឹងមកខ្លះៗហើយបាទតម្លៃឲ្យចាំបងប្អូនមកចោះចាជាក់ស្ដែងទៅបាទទីតាំងឡាននៅទីក្រុងភ្នំពេញបាទលេខទូរស័ព្ទហ្នឹងតម្លៃខ្ញុំដាក់ក្រោមចំណងជើងបងប្អូនណាបាទនេះថាត្រង់របស់វានេះបាទបាទអញ្ចឹងបងប្អូនដែលមានបំណងចង់បានបងប្អូនអាចមកមើលផ្ទាល់ទៀតទៅបាទឥឡូវយើងមើលបាទនេះបងប្អូនតាកង់ស្គួរតែថ្មីថ្មីដែរនេះកង់ស្គួរស្អាតស្អាតបាទនិយាយទៅយកទៅដល់អស់លុយអកាសទៀតទេផ្លាកលេខ2កំពង់ស្ពឺ BR3976 បាទបាទអញ្ចឹងរស់រាន់បងប្អូនណាបាទផ្ទាល់ឡាននៅមានបាទទៅមកដល់ភ្លាមភ្លាមទៅខ្ញុំថតបាទហើយសិនជាពុកម៉ែបងប្អូនដែលទើបតែចូលមកក្នុង Channel របស់ខ្ញុំអត់ទាន់បានចុចពាក្យ Subscribe ជាពីមុនមកទេចុចឲ្យហើយមកហើយដាក់រូបកណ្ដឹងផងបាទបាទធ្វើដូចនេះបងប្អូននឹងទទួលបានបាទវីដេអូលក់ឡានថ្មីថ្មីបាទរាល់ថ្ងៃបាទឲ្យតែមានរបស់ថ្មីឡានថ្មីមកខ្ញុំថតទៅលោតចូលទូរស័ព្ទដៃរបស់បងប្អូនណាអញ្ចឹងការពេញមកបងប្អូនទាន់សភាពការណាបាទសាច់ដៃជើងក្រោមម៉ាស៊ីនប្រអប់លេងមកអែមបងបាទបាទសាក់ស៊ីស្អាតបាទប្រភេទឡានដឹកតំណែងបងប្អូនណាវាជួសបាញ់ឆ្នាំតិចតួចអាហ្នឹងវាជាបំផុតទេបាទសំខាន់ឡាននៅមូលបាទអត់ប៉ះអត់ស្មុកអត់កាត់តណាឯកសារគ្រប់ទេបាទកាប៊ីនវាស្អាតទៅសំបកកង់នេះថ្មីថ្មីអស់ហើយបាទយើងយកទៅទីមួយណាសាច់ដៃទៅពេញវានេះបាទតាមបងមានមិញខ្ញុំប្រកស្រីលោកយាយលោកតាណាដែលប្រើការឡានដឹកយកទៅដឹកដើម្បីបានចំណូលដឹកអីវ៉ៃអវ៉ាន់ដឹកតំណែងក្តីដឹកផ្លែឈើដឹកសັບលក់បាទអូខេតាមបងតម្រូវការប្រមាណបងប្អូនគ្នាហ្នឹងបាទអញ្ចឹងឡាន
ក្នុងឡានសាច់ឡានកាប៊ីនឡានដែលខ្ញុំបង្ហាញគឺស្អាតបាទតម្លៃអត់លាក់បាំងលាក់លៀមទេបាទដាក់ឲ្យបងប្អូនបានមើលបានឃើញអាហើយបាទនេះបាទអញ្ចឹងកាប៊ីននេះស្អាតសាច់ដៃស័ក្តិសិទ្ធិស្អាតបំណុំអូខេបងប្អូនបាទគ្នាអញ្ចឹងបើសិនជាបងប្អូនមើលតាំងពីដើមមកបាទបងប្អូនណា 3-4 នាទីទៅមើលទៅមានចំណាប់អារម្មណ៍ជាមួយនឹងអាចដោ02បងប្អូនណា Hyundai Porter ហើយអាចដោ02បាទមួយតោនបាទបងប្អូនឡើងមកមើលផ្ទាល់លម្អិតបន្ថែមទៀតបាទការឡាយយើងវាបាន 80% នៃឡានទេវាអត់បាន 100% ទេបាទអញ្ចឹងបងប្អូនមើលចំណេញពេលវេលាហើយបាទឡានអត់យកធ្វើទៀតទេបាទយកទៅដឹកបាទសាច់ដែកសាក់ស៊ីជើងក្រោមវិញស្អាតណាបាទបងប្អូនណាបាទស្អាតនៅសំណុំផ្្លាំងតែម្ដងបាទចាស់ដើមមិនសូវជាប្រើខ្លាំងណាស់ដែរទេបងប្អូនគាត់នៅក្នុងដឹកតែទឹកសុទ្ធបាទដឹកទឹកសុទ្ធដឹកអីលក់តាមភូមិតាមអីហ្នឹងបាទតែពេលគាត់រស់ស៊ីមានបានទៅគាត់លក់ដូរអាសេរីលើហ្នឹងភូមិយ៉ាងហ្នឹងទៅបាទអូខេបងប្អូនអរគុណចឹងវីដេអូនេះគឺជូនទៅដល់ពុកម៉ែបងបងភូមិមិញណាដែលគាត់នៅឆ្ងាយឆ្ងាយក្តីបាទឲ្យគាត់បានមើលបានឃើញបាទចាប់អារម្មណ៍ជាមួយនឹងអា02អាចដោប02មួយគ្រឿងនេះបងប្អូនខលមកទៀតមកបាទអញ្ចឹងខ្ញុំថតបានប៉ុណ្ណឹងហើយអូខេអរគុណច្រើនបងប្អូនអរគុណសូមផ្ទេរជាមួយខ្ញុំនៅវីដេអូថ្មីបាទក្រោយទៀតបាទហើយបើពេញចិត្តសូមរស់រាន់ឲ្យលឿនមកខលមកវើពឹតមកមើលមកណាគាត់ឡាននៅមានបាទជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយទៀតបងប្អូនអរគុណជួបតស្ដាររស់ទទួលទៀតមានបានគ្រប់ព្រោះសារបាទបាយបាយ